ខ្ញុំបាទសូមគោរពជំរាបសួរលោកគ្រូហើយនិងសិស្សរួមថ្នាក់ទាំងអស់ខ្ញុំបាទឈ្មោះពិសិហាមកពីខេត្តកំពង់ចាមគណៈពេលនេះខ្ញុំបាទនឹងបង្ហាញថ្នាក់ Blender Lesson 2សិក្សាអំពី UV Mat សិក្សាអំពីដាក់ Teacher ទៅលើផ្ទាំងគំនូរទៅនឹងគំនូរដែលយើងធ្វើនៅក្នុង Blenderនៅពេលនេះខ្ញុំនឹងបង្ហាញការតម្រូវលំហាត់របស់លោកគ្រូទីមួយលោកគ្រូតម្រូវឲ្យយើងធ្វើផ្លាកលូផ្ទះដែលយើងត្រូវជ្រើសរើសយកតួអក្សរព្យញ្ញៈសរសេរដោយអ្នកលូផ្ទះហើយនឹងទី2គឺរចនាផ្លាកសម្រាប់អក្សរគឺសាច់តែខ្លួនឯងសម្រាប់ចិត្តហើយនឹងទី3គឺយើងជ្រើសរើសយកស្រៈនិស្ស័យបាទហើយការដំណើរមានតែប៉ុណ្ណឹងឥឡូវយើងនឹងចូលទៅមើលអំពីការរចនារបស់ខ្ញុំទី1គឺខ្ញុំធ្វើផ្លាកលូផ្ទះផ្លាកនេះគឺមិនមែនជាផ្លាកលូផ្ទះទេរៀងខុសតម្រូវការរបស់លោកគ្រូបន្តិចលក់ជាបរិយតែម្ដងបាទក្រុមហ៊ុនខ្មែរក្រុមហ៊ុនខ្មែរគឺក្រុមហ៊ុនខ្មែរសុខាលក់បរិយនេះគឺខ្ញុំធ្វើខ្ញុំដាក់អង្ងឹតសិនខ្ញុំប្រាប់អំពីការធ្វើនេះគឺខ្លាញ់ដែកបកគោនេះក៏ដែកហើយខ្ញុំចាប់ខ្ចៅបាទខ្ចៅទាំងសងខាងចាប់ចូលក្នុងហើយខាងជើងនេះក៏ខ្ញុំចាប់ខ្ចៅដែរការធ្វើសូមបញ្ជាក់តិចការធ្វើផ្លាកលូបរិយនេះគឺខ្ញុំធ្វើនៅក្នុង Fusion 360ហើយខ្ញុំនឹងបង្ហាញនៅពេលថ្ងៃដោយសារកុំព្យូទ័រសិស្សមានប្រហែលជាមកពី Wi-Fi ខ្សោយពេកតាមទៅរៀងស្ពឹតបន្តិចផ្លាកនេះគឺផ្ទាំងខាងលើគឺខ្ញុំដាក់វាជា teacher អិតជាងអិតចាស់ជាងបុរាណបាទហើយអង្កាំកាំនេះគឺខ្ញុំសិស្សបានធ្វើជាសបកឈើហើយតួអក្សរនេះគឺខ្ញុំធ្វើដាក់ឈើពណ៌របៀបពណ៌អុយពណ៌របៀបពណ៌ខួបាទខួបាទលុយដែរបញ្ហាពីមុនសិស្សអត់ដឹងអត់យល់អំពីការទាញពីក្នុង Fusion 36អត់ដឹងថានេះការយកចេញជា SBH ចេញជា OBJ ចេញជាទាំងអស់នោះគឺសិស្សអត់យល់អញ្ចឹងសិស្សបានសាកសួរសិស្សច្បងក៏គាត់ជួយឲ្យយល់ក៏សិស្សធ្វ
ូចេញនេះជាបញ្ហាមួយហើយបញ្ហាទីពីរគឺសិស្សធ្វើគំនូរនៅក្នុង Fusion យ៉ាងយូរបន្តិចដោយមានបញ្ហាអ៊ីនធឺណិតយ៉ាង slow slow ហើយសិស្សនឹងបង្ហាញទៅដាក់ពេលយប់ពេលដាក់ពន្លឺត្រូវមានពន្លឺដាក់ភ្លើងការដំណើរដាក់ភ្លើងបាទគឺរៀងភ្លើងដូចនេះគឺចៃចាំងតែម្ដងគឺអំពូគឺសិស្សដាក់ច្រើនណាស់ដាក់មែនតិចដាក់សាន់ផងដាក់រៀងប្រហែលជា6 5 6អំពូលខាងក្នុងគឺអំពូលសដើម្បីមានសម្ោបាទហើយសិស្សអត់ទាន់យល់អំពីការដាក់ជាស្មៅជាអ្វីៗសងខាងនេះដើម្បីឃើញសិស្សច្បងគាត់ធ្វើឲ្យមានបាត់កលានេះទៀតកលាហងហងមើលទៅស្អាតមែនទែនតែសិស្សអត់ទាន់បានមើលលំហាត់តែអត់ទាន់មើលមេរៀនដល់ហ្នឹងគឺក៏យ៉ាងម៉េចដោយសិស្សមើលត្រឹមមេរៀនទី5ចាប់ដើមធ្វើតែម្ដងអត់បានមើលទៅមុខទៀតនេះពេលងឹតហើយចូលនឹងលំហាត់ទី2គឺជ្រើសយកស្រនិស័យស្រនិស័យគឺសិស្សធ្វើនៅក្នុង Fusion 36ដែរហើយ eSupport ចេញជា SBX យកមកដាក់ហើយអាងទឹកនេះគឺទឹកនេះពិតជាល្អមែនទែនថ្លាឆ្វេងណាស់នោះហើយកែមនេះគឺសិស្សធ្វើអាងហ្គេមអាងអញ្ចឹងគេហៅអញ្ចឹងអាងហ្នឹងអាងទឹកបាទសិស្សធ្វើនៅក្នុង Fusion ហើយ eSport វាដាក់នៅក្នុង Fusion ដែរ eSport ដាក់នៅក្នុង Blender ហើយទឹកនេះគឺធ្វើក្នុង Blender ហ្នឹងតែម្ដងហើយជួយមើលតើការចរណាទឹកនេះមានចរណាយ៉ាងម៉េចសិស្សនឹងធ្វើវាមានចរណានោះសិស្សចាប់ដើមធ្វើចរណាទឹកបន្តិចតើមានចរណាអត់ទឹកហ្នឹងឬក៏ទឹកសម្បនិមិត្តចាស់ចាប់ដើមទាំងអស់គ្នាពីយ៉ាមានទឹកសម្បនិមិត្តនេះគឺទឹកមែនទែនមកមានលោកដែរឆ្លាឆ្វេងលោកទឹកហ្នឹងទឹកគីមីហ្នឹងមើលចរណាតិចមើលអូទឹកមែនទែនមានទឹកលេងលេងអញ្ចឹងអានេះគឺពេលថ្ងៃបាទពេលថ្ងៃមើលទៅទឹកស្អាតមែនទែនអត់មានមនុស្សមកមួយទេបើជាមួយបើជាអាចល្អដល់ទៅអូខេហើយសិស្សនឹងយ៉ាងមិនវិញចាំមើលទៅទាំងអស់គ្នាអីចាស់កណ្ដុំឆែករលយមែនទែនបាទទឹកដល់ពេលយប់គឺទឹកនេះដូរពណ៌ខ្មៅបណ្ដោយពិតជាមើលទៅគួរឲ្យជាងខ្លាចដែរមើលទៅខ្លាចមែនទែនបាទ
បើមានព្រៃឈើទៀតប្រហែលជាមិនអត់មានដឹងមួយអឺពណ៌អឺអសនេះគឺសិស្សដាក់ teacher ពណ៌របៀបដូចជាពណ៌កណាត់ចឹងណាពណ៌កណាត់ហើយអាងទឹកនេះគឺសិស្សដាក់ជាអិតជា teacher អិតបាទគឺមានរឿងដូចនេះសិស្សនឹងធ្វើការបង្វិលមួយជុំហើយ teacher គឺសិស្សបានដាក់ប្រុសហើយជា3ទៅ4មានសានមានព្រះអាទិត្យនេះគឺជាតួលេខបាទនេះគឺជាតួលេខតួលេខគឺសិស្សដាក់លើតុកតុកនេះគឺធ្វើនៅក្នុងជួរសិន3បរិហកហើយលេខ1គឺសិស្សដាក់ជាសំបកឈើសំបកឈើស្អាតមែនទែនកប់ស្អីមកมันស្អាតប៉ុន្តែមើលទៅគួរចាប់អារម្មណ៍ណាស់ហើយលេខ7គឺសិស្សធ្វើរបៀបក្តារនេះបាទអានឹងគេហៅក្តារអីទៅបាទដាក់ teacher ពណ៌ក្តារនេះគឺតុកបាទតុកនេះគឺដែកនេះជ័រអត់ដាក់ teacher ទេតុកជើងតុកនេះពីណាគេទៅដាក់ teacher ទេហើយការធ្វើនេះគឺសិស្សក៏អត់ជួបផលបាកច្រើនណាស់ការធ្វើគ្រាន់តែសិស្សអត់បានមើលមេរៀនថ្នាក់ Blender នឹងបានច្រើនដល់ពេលអញ្ចឹងធ្វើឲ្យការធ្វើលំហាត់ហ្នឹងគឺមានផលបាកដល់ពេលមើលបានច្រើនទៅគឺយល់ធ្វើបានហើយអូយើងនឹងចូលទៅដាក់នៅពេលងងឹតមានព្រឹងដូចនេះពីខាងក្នុងគឺអំពូល1លេខ7ហើយលេខ1គឺក៏មានអំពូល1ដែរហើយពីក្រោមនេះគឺមានអំពូល1ដែរប៉ុន្តែខ្ញុំដាក់របៀបវិញភ្លើងយើងមិនសូវជាខ្លាំងទេដាក់តិចតិចវ៉ាត់ដែរហើយស៊ូមមកតូចទីមើលអូបាទឡយដែរតាសូមឲ្យចែកអាកាសនេះពពកទៀតអូខេបាទការដំណើរលំហាត់គឺមានតែប៉ុណ្្នឹងឯងហើយខុសត្រូវអីសូមលោកគ្រូសិស្សបងជួយណែនាំសិស្សប្អូនផងបាទសូមអរគុណសូមជម្រាបលា